ពណ៌និងពាណិជ្ជសញ្ញា Beeline គឺនៅដដែលប៉ុន្តែអ្វីដែលត្រូវបានផ្លាស់ប្ដូរនោះគឺពាក្យស្លោកចាស់របស់ក្រុមហ៊ុនធ្វើឲ្យជីវិតកាន់តែស្រស់ថ្លាពាក្យស្លោកនេះត្រូវបានជំនួសមកវិញដោយពាក្យស្លោកថ្មីពាក្យស្លោកថ្មីរបស់ក្រុមហ៊ុន Beeline បាននឹងកំពុងបង្ហាញវត្តមាននៅតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗដូចជាពាណិជ្ជកម្មទូរទស្សន៍វិទ្យុផ្ទាំងប៉ាណូកាសែតនិងទស្សនាវដ្តីព្រមទាំងខិត្តប័ណ្ណផ្សព្វផ្សាយផ្សេងៗទៀតផងពាក្យស្លោកនេះត្រូវបានប្រើប្រាស់ជាពាក្យអត្ថាធិប្បាយនៅក្នុងឧបករណ៍ផ្សព្វផ្សាយរបស់ក្រុមហ៊ុនផងដែរ Beeline ស្ដែងពីអារម្មណ៍ពិត ពាក្យស្លោកថ្មីនេះក៏បានទទួលការចាប់អារម្មណ៍ខ្លាំងមួយចំនួនរួចមកហើយដែរ Hi, we are Miss A. We're keeping it real. Here at Beeline, we would នៅក្រុមហ៊ុន Beeline យើងចង់រក្សាការផ្ដល់ជូនទាំងអស់របស់យើងជាការផ្ដល់ជូនដ៏ពិតប្រាកដមួយយើងចង់ផ្ដល់តម្លៃពិតសេវាកម្មបន្ថែមពិតនិងសេវាជាសម្លេងពិតប្រាកដជូនទៅដល់អតិថិជនរបស់យើងហើយយើងក៏ចង់ផ្ដល់ឲ្យអតិថិជនរបស់យើងនូវសេវាកម្មដែលងាយស្រួលប្រើនិងតម្លៃសមរម្យហើយដូច្នេះហើយបានជាយើងធ្វើការផ្លាស់ប្ដូរពាក្យស្លោកថ្មីរបស់យើងទៅជាពាក្យស្ដែងពីអារម្មណ៍ពិត Keeping it real. សេវាកម្មបន្ថែមនិងសេវាកម្មផ្សេងៗទៀតរបស់ក្រុមហ៊ុន Beeline នឹងរួមបញ្ចូលទាំងសេវា 3G និង 4G LTE ក្នុងពេលឆាប់ៗនេះដោយគម្រោងនេះត្រូវបានប្រកាសផ្ទាល់ពីអ្នកឧកញ៉ាហួតវណ្ណថនដែលជាម្ចាស់ក្រុមហ៊ុន Beeline ខ្ញុំបានបន្ថែមសម្ភារៈហើយក៏បានសញ្ញាក្នុងត្រាជាមួយអ្នកគ្រប់គ្រងហើយគឺធ្វើ 4G ឬក៏ LTE ព្រមទាំង 3G ដែលសប្តាហ៍ថ្ងៃអ្នកប្រើប្រាស់ត្រូវការយ៉ាងខ្លាំង ដូច្នេះជាមួយនឹងពាក្យស្លោកថ្មីនិងយុទ្ធនាការទីផ្សារថ្មីនេះវាពិតណាស់ថា Beeline ស្ដែងពីអារម្មណ៍ពិតយ៉ាងពិតប្រាកដមែនបច្ចុប្បន្នអតិថិជន Beeline និងប្រជាជនកម្ពុជាទាំងមូលនឹងរងចាំមើលថាតើក្រុមហ៊ុន Beeline នឹងមានអ្វីជាបន្ទាប់ទៀត។